ផលទឹកបន្តក់ភ្នែក Queen Eye មកជូនចំពោះលោកអ្នកដែលមិនសូវមានពេលថែរក្សាកែវភ្នែកបន្តក់ម្ដងតែមួយដំណក់ជួយឲ្យកែវភ្នែកស្រស់ថ្លានិងចាក់ឆ្ងាយពីបញ្ហាភ្នែកនានា Queen Eye រចនាឡើងដោយមានរូបរាងតូចល្មមងាយស្រួលប្រើអាចយកតាមខ្លួនបានគ្រប់ទីកន្លែងគ្រប់ពេលវេលា Queen Eye មួយដំណក់ដឹងពីគុណភាពសូម ឈ្មោះប្រាក់ញ៉ាំណាកូនណែរស់នៅខេត្តបន្ទាយមានជ័យអ៊ំឈឺភ្នែកឡើងបាយផងទៅក្លែនផងងឹតមើលមិនឃើញហូរទឹកភ្នែកលហាមតែពេលនេះអ៊ំបានកូនទិញថ្នាំយកមកឲ្យឥឡូវបានជាច្បាស់សះស្បើយកូនកូនអ៊ំអរគុណណាស់បាននេះអ៊ំសប្បាយចិត្តហើយនេះបានថ្នាំដាក់ភ្នែកនេះច្បាស់ ជាចន្លោះថេងតែម្ដងប្រើបានប្រហែលជាមួយអាទិត្យទេអូនមួយសប្តាហ៍ហើយក៏ចន្លោះជាចន្លោះថេងភ្នែកជឿមើលឃើញចន្លោះច្បាស់ចេះអារម្មណ៍ពិតអ៊ំគឺសប្បាយរកអីរៀបទៅពុំបានទៅនេះបានកូនទិញឲ្យមកនឹងក៏បានដាក់ធូបានដាក់ឆ្លាស់ចេះទៅក៏អ៊ំសប្បាយចិត្តសប្បាយចិត្តណាស់សប្បាយរកអីប្រៀបបន្ទឹមទៅកូនបងប្អូនណាដែលចង់បានជាដូចខ្ញុំសូមឲ្យនេះឲ្យជាឆ្នាំនេះគឺល្អណាស់ហើយមកពីសហរដ្ឋអាមេរិកយើងមិនដែលមានប៉ះទេ ប៉ែនចន្ទធីអ៊ំអាយុ65ហើយនៅនេះគេហៅអឺភូមិបឹងខ្ចាងឃុំបឹងខ្ចាង ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលហាភ្នែកអ៊ំស្វាំងភ្នែកហើយអ៊ំកតុយថ្លែនយូរដែរតែអ៊ំចេះតែទៅពេទ្យអ៊ំចេះតែដាក់ថ្នាំទៅពីទៅពីទៅដូចវាអត់បាត់ដែរអ៊ំប្រើបានមួយអាទិត្យមួយអាទិត្យដែរមួយសប្តាហ៍អូនណាតែប្រើក្នុងរយៈពេល3ថ្ងៃដំបូងរៀងកាហាយហើយរៀងក្រហម បាទបាទ ចាដល់ទៅពេលឡើងទីថ្ងៃទី4ថ្ងៃទី5ទៅស្រឡះភ្នែកហ្មងទៅដូចថាកាត់ភ្នែកដាក់មុនបងក៏ហាយកាត់ភ្នែករៀងឈៀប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 ដែរប្រសាហេច្រើនព្រោះខ្ទង់ជា50 60%ទៅគ្រាន់តែដាក់តាមមួយសប្តាហ៍ពីមុនហាឥឡូវពីមុនអ៊ំមើលតាពីខ្ទង់ពី6 7ម៉ែត្រទៅមុខអាហ្នឹងរៀងព្រិចព្រិចហើយ បាទបាទ ដល់ពេលឥឡូវអ៊ំមើលទៅប្រហែលជាខ្ទង់10ម៉ែត្រទៅមុខស្រឡះឡះហើយលែងព្រិចព្រិចហ្មង បាទ អ៊ំ បាទ ចាអ៊ំសប្បាយចិត្តព្រោះអីបានថ្នាំនេះគឺល្អហ្មងអ៊ំជឿជាក់កូនជឿជាក់ថ្នាំហ្នឹងជឿជាក់ល្អដាក់ទៅដូចថាស្រឡះចាកាហាយទៅដបងឯងដល់ហើយទៅ3 4ថ្ងៃក្រោយមកបាស់ហ្មង បាទបាទ ចែកចាយអូនអើយ ហៅគេដាក់គ្រប់គ្នាណាបងអូនជឿទៅប្រើទៅអត់ខុសបំណងទេព្រោះអីឆ្នាំនេះគឺល្អរបស់គេមែនទៅកុហកអីថ្ងៃហ្នឹងថ្ងៃសិលផងនិយាយពិតពិតហ្មង និយាយពិតមែនអត់ភូតអត់កុហកអីអូន បាទបាទ និយាយពិតនិយាយនិយាយដូចថាខ្លួនឯងបានប្រើហើយអូនអត់ភូតទេនិយាយការពិតហើយអអូនអើយឥឡូវដូចថាបានមើលច្បាស់កាលមុនខ្ញុំចាក់គូតបញ្ជុលអីវ៉ាន់អត់ឃើញទេណា ឥឡូវ ឥឡូវម្សិលមិញអីវ៉ាន់ខ្ញុំចាក់គូតបញ្ជុលខ្ញុំដេឡើងច្បាស់ចាសប្បាយចិត្តតាអូនសប្បាយចិត្តអញ្ចឹងបានអាហារគេដាក់គ្រប់គ្នា សាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទខាងលើឬអាចទំនាក់ទំនងមកក្រុមការងារយើងខ្ញុំឥឡូវនេះសូមអរគុណ។